ពេលដែលអ្នកមានផ្ទៃពោះហើយបោះឲ្យភពចានទៀតនោះអ្នកនឹងមានអាការៈធាត់ជាមិនខានដូចនេះវាអាចប៉ះពាល់ដល់សុខភាពអ្នកនិងកូនអ្នកកាន់តែខ្លាំងប្រសិនបើអ្នកធាត់កាន់តែខ្លាំងតើវាប៉ះពាល់ដល់កូនដល់កន្លែងណាខ្លះទៅទី1វាងាយធ្វើឲ្យកូនកើតមុនខែខ្លាំងណាស់ដូចនេះសុខភាពកូននឹងចុះខ្សោយក្នុងករណីកូនកើតមុនខែបែបនេះអ្នកនឹងពិបាកមើលថែខ្លាំងណាស់ទី2អ្នកនឹងងាយកើតកូនដែលធាត់លើសទម្ងន់ជាហេតុធ្វើឲ
ហើយអ្នកនឹងប្រឈមមុខកាន់តែខ្លាំងនឹងជំងឺលើសសម្ពាធឈាមទី 5 ក្រោយពីអ្នកសម្រាលកូនរួចអ្នកនឹងអាចធ្លាក់ឈាមជាងមនុស្សធម្មតាហើយអ្នកនឹងមិនសូវមានទឹកដោះគ្រប់គ្រាន់សម្រាប់បំបៅកូនឡើយនោះកូននឹងមិនទទួលបានសារធាតុចិញ្ចឹមបានគ្រប់គ្រាន់ដូចគ្នា